បាទសូមស្វាគមន៍និងជួបគ្នាម្ដងទៀតហើយមកកាន់ Channel BK Media បាទថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបដំឡើង version របស់ iPhone ក៏ដូចជា iPad គឺ version 12.3.1 ដែលជា version ថ្មីចុងក្រោយដែលទម្លាក់មកនៅថ្ងៃទី25ខែ5ឆ្នាំ2019នេះដោយផ្ទាល់បាទអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់ដំឡើងទី1គឺប្រើបានជាមួយនឹងទូរស័ព្ទចាប់ពី iPhone 5S ឡើងទៅហើយសម្រាប់អ្នកដែលគាត់ចង់ដំឡើងនោះគឺទី1គាត់គួរតែមានថ្មនៅលើឲ្យពី 50% ទី2បងប្អូនត្រូវតែមាន Wi-Fi connection បាទដើម្បីធ្វើការ download នៅ iOS ថ្មីហ្នឹងទី3ត្រូវតែមានទំហំទូរស័ព្ទនៃទំនេរហ្នឹងឲ្យលើសពី 1G បាទដើម្បីធ្វើការដំឡើងបានបាទអញ្ចឹងដើម្បីធ្វើការដំឡើងហ្នឹងងាយស្រួលទេសម្រាប់បងប្អូនគឺចូលទៅកន្លែង logo ពណ៌ប្រភេទនេះដែលមានពាក្យថា setting បាទដែលរូបដូចជាកងចាក់នេះពណ៌ប្រភេទហ្នឹងអញ្ចឹងបងប្អូនចូលឲ្យពាក្យ setting នេះមកបន្តមកទៀតបងប្អូនចូលទៅរកពាក្យថា general បាទកន្លែង general នេះតទៅពី general ណាបងប្អូននឹងឃើញពាក្យមួយពាក្យថាតែ software update នៅពេលដែលបងប្អូនចង់ដំឡើង software update គាត់នឹងចុចពាក្យ software update នេះមកបាទនេះ software update នេះវាចេញមកហើយបាទអញ្ចឹង software update នេះគឺ version 12.3.1 ដែលជា version ទម្លាក់មកនៅថ្ងៃទី25ខែ5ឆ្នាំ2019នេះបាទអញ្ចឹងបងប្អូនអាចធ្វើការដំឡើងបានដោយខ្លួនឯងបាទដោយចុចពាក្យថា install អញ្ចឹងបងប្អូនចុចពាក្យ download and install មកវានឹងទាមទារបងប្អូនវាយនៅ password ដែលបងប្អូនសម្រាប់ log ចូលនៅក្នុងទូរស័ព្ទដៃនេះផ្ទាល់អញ្ចឹងអ្នកខ្លះក៏ចេះសួរខ្ញុំថាpassword អីគេបង password នេះគឺជា password មួយដែលបងប្អូនបើកទូរស័ព្ទដៃនេះបាទអញ្ចឹងអ្នកខ្លះក៏ដាក់4ខ្ទង់អ្នកខ្លះក៏ដាក់6ខ្ទង់អញ្ចឹងបាទអញ្ចឹងសូមបងប្អូនវាយមក password ផ្ទាល់របស់ទូរស័ព្ទរបស់បងប្អូនអញ្ចឹងខ្ញុំសូមចុចពាក្យថា download and install មកបន្ទាប់មកវានឹងទាមទារនេះ password បាទនេះ password 6ខ្ទង់ដែលខ្ញុំនិយាយមិញនេះបាទអញ្ចឹងខ្ញុំវាយខុសហើយខ្ញុំសូមវាយ password បាទដល់សញ្ញាវាយត្រូវវាចូលមកឥឡូវនេះបាទអញ្ចឹងវាវិលឥឡូវនេះហើយបន្ទាប់មកទៀតវាឥឡូវនេះវានឹងក៏វិលដែរហើយវាធ្វើការ install ឥឡូវនេះសូមបងប្អូនធ្វើការរងចាំរហូតឲ្យវា install ឲ្យចប់វានឹងទៀមទាជាមួយនឹងការ reboot ទូរស័ព្ទនឹងចេញ Google Play Store មកទូទៅវានឹងចប់បងប្អូននឹងបាន version ថ្មីមួយនេះដែលផ្ទាល់បាទគឺ version 12.3.1 នេះដែលផ្ទាល់បាទអញ្ចឹងវាមានអីជាមួយនឹងការបាត់បង់ជាមួយនឹងសាររូបថតកម្មវិធីផ្សេងៗរបស់បងប្អូននេះវាគាត់តែជាទៅការដំឡើងនៅ version ថ្មីសម្រាប់យើងដែលបានតម្លាក់បងនៅថ្ងៃទី25ខែ5 2019នេះបាទអញ្ចឹងសូមរងចាំឲ្យចប់វានឹង boot បាទឥឡូវខ្ញុំសូមធ្វើការរងចាំប៉ុន្តែយឺតលឿននឹងវាអាស្រ័យទៅលើអ៊ីនធឺណិតរបស់បងប្អូនអាច Wi-Fi របស់បងប្អូនបើសិនជាលឿន download អាចរយៈពេលនាទីក៏ខ្លីបើសិនជា Wi-Fi បងប្អូនយឺតនឹងគឺវាប្រើរយៈពេលយូរតាមនឹងដែរបាទអញ្ចឹងនេះគឺជារយៈពេលដែលវាប្រហែលយើងប្រហែលប្រហែលនាទីនឹងបាទទូរស័ព្ទឬ iPad ចង់ update នឹងគឺអត់មានវាបាទទេគ្រាន់តែចូល setting general ហើយជួយពាក្យថា software update មកបាទអញ្ចឹងវានឹង update ឲ្យយើងបានងាយស្រួលហើយបន្តទៀតយើងនឹងវាយ password 4ខ្ទង់ឬក៏6ខ្ទង់ដែលបងប្អូនដាក់នៅលើទូរស័ព្ទដៃឬក៏ iPad បងប្អូននោះវាយចូលមកគឺនឹងបានមានការ download នៅបាទអញ្ចឹងខ្ញុំសូមនិយាយម្ដងទៀតដើម្បីធ្វើការតម្លើងនោះបងប្អូនទី1ត្រូវតែមាន Wi-Fi connection ដើម្បីភ្ជាប់មកកាន់ទូរស័ព្ទដៃនេះដើម្បីតម្លើងវាទី2បងប្អូនគួរតែមានថ្មលើ 50% ទី3បងប្អូនត្រូវតែមានទំហំទូរស័ព្ទទំនេរណាឬក៏ iPad ទំនេរនៅក្នុង space របស់វានោះគឺលើស2 MB ដើម្បីធ្វើការតម្លើងនោះបាទអញ្ចឹងអរគុណដែលបានទស្សនា Channel BK Media បើមានកន្លែងណាខុសឆ្គងនោះសូមខន្តីពីទូផងហើយសូមជួយ Subscribe Channel BK Media ដើម្បីទទួលបានវីដេអូក្រោយៗបន្តទៀតនិងសូមជូនពរបងប្អូនសូមជម្រាបលាបងប្អូនហើយអរគុណសូមជម្រាបលាបងប្អូន